បងបងលុយខ្ញុំហើយហើយបងផ្ដល់មេដៃហើយហើយបើសិនបងយកកូនមកឲ្យខ្ញុំបដោះបដាគឺបងឯងត្រូវបងកន្លែងស្នាក់នៅទឹកភ្លើងហើយកន្លែងបដោះបដាវិជ្ជាជីវៈគ្រប់ប្រភេទតែម្ដងគឺបង1000 1000ហ្នឹងបងតែម្ដងហ្នឹងគឺបរៀនគាត់រហូតដល់ចេះហើយគាត់អាចនៅស្នាក់នៅហ្នឹងប្រហែលឆ្នាំក៏គាត់អាចនៅបានដែរអញ្ចឹងណាហើយបងត្រូវបងមួយខែ20ម៉ឺនថ្លៃអាហារ3ពេលគាត់បងជារៀងរាល់ខែបងជារៀងរាល់ខែបើសិនបងយកកូនមកឲ្យខ្ញុំបដោះបដាគឺបងឯងត្រូវបងកន្លែងស្នាក់នៅទឹកភ្លើងហើយកន្លែងបដោះបដាវិជ្ជាជីវៈគ្រប់ប្រភេទតែម្ដងគឺបង1000 1000ហ្នឹងបងតែម្ដងហ្នឹងគឺបរៀនគាត់រហូតដល់ចេះហើយគាត់អាចនៅស្នាក់នៅហ្នឹងប្រហែលឆ្នាំក៏គាត់អាចនៅបានដែរអញ្ចឹងណាហើយបងត្រូវបងមួយខែ20ម៉ឺនថ្លៃអាហារ3ពេលគាត់ ដៃហើយដៃមិនដៃហើយនៅ ដល់មិនដែរហើយហើយ ជួយម៉ែបងហើយនៅ បងហើយហើយ តែល្អហើយ បងហើយហើយផ្ដល់មិនដែរហើយហើយបងហើយហើយ។